លោកក្តោប្រងធ្លាប់ប្រាប់ថាការស្ដារត្រពាំងហែបការគឺជម្រើសបីម៉ែត្រក៏ប៉ុន្តែបច្ចុប្បន្ននេះការជីកស្ដារហាក់បីដូចហួសច្បាប់ហើយនៅមិនឈប់ស្ដារទៀតរីឯអាចដីបែរជាដឹកជញ្ជូនទៅលក់យ៉ាងរំភើយប្រាសីទឹកស្ដេចប្រាសីទឡើងច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែសម្ដេចលេខ 1 ការស្ដារត្រពាំងហែបការស្ថិតក្នុងភូមិបករឡាញ់សង្កាត់ជ្រៀវក្រុងសៀមរាបត្រូវបានឈ្មោះមានអត្តពលម្នាក់ឈ្មោះហុយបានកាយយកអាចដីលក់រាល់ថ្ងៃចិត្តដល់ក្បាលប្រែតករណីនេះដែរគេមិនទាន់ឃើញមានអាជ្ញាធរពាក់ព័ន្ធមានវិធានការនៅឡើយទេហេតុនេះហើយទើបមហាជនមានការសង្ស័យថាអាចមានការពាក់ព័ន្ធខុបខិតគ្នាជាប្រព័ន្ធចំណែករយន្តដឹកដីក៏មិនគ្រប់ស្បៃឬតង់សុវត្ថិភាពឲ្យត្រឹមត្រូវទៅតាមលក្ខណៈបច្ចេកទេសដែ
ធ្វើឲ្យពលរដ្ឋពិបាកដកដង្ហើមដោយសារមិនស្រោចទឹកហើយផ្លូវនៅតំបន់នោះក៏រងការខូចខាតយ៉ាងដំណំផងដែរពលរដ្ឋដែលបានធ្វើផ្លូវដើម្បីឲ្យអ្នកភូមិធ្វើដំណើរបានស្រួលបាននិយាយថាផ្លូវដែលពួកគាត់ប្រឹងធ្វើនោះបានរងការខូចខាតយ៉ាងដំណំមិនអាចឲ្យពលរដ្ឋធ្វើដំណើរបានស្រួលនោះទេពលរដ្ឋសំណូមពរឲ្យអាជ្ញាធរពាក់ព័ន្ធពិសេសរដ្ឋបាលក្រុងសៀមរាបនិងអាជ្ញាធរអប្សរាមេត្តាចុះពិនិត្យមើលការស្ដារត្រពាំងហេតុការនេះផងសូមពន្យល់ពាក្យត្រពាំងតើគួរមានជម្រៅប៉ុន្មានម៉ែត្របើយោងតាមសម្ដីលោកក្តោបរនចៅសង្កាត់ជ្រាវកាលពីថ្ងៃទី9ខែតុលាឆ្នាំ2021កន្លងទៅធ្លាប់បានអះអាងប្រាប់អ្នកសារព័ត៌មានថាការស្ដារត្រពាំងហេតុការគឺមានច្បាប់អនុញ្ញាតត្រឹមត្រូវចេញពីរដ្ឋបាលខេត្តនិងស្ថាប័នពាក់ព័ន្ធក្នុងទំហំដីជាង6ហិកតាដោយមានជម្រៅ3ម៉ែត្ររីឯអាចដីគឺយកចាក់ពាត់មាត់ត្រពាំងហេតុការលោកបន្តថាការស្ដារត្រពាំងហេតុការនេះគឺគោលបំណងថែរក្សាត្រពាំងបុរាណដែលជាសម្បត្តិរដ្ឋនិងស្ថាបនាអភិវឌ្ឍដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិម្យ៉ាងវិញទៀតពលរដ្ឋខ្មែរយើងអាចបង្កើតមុខរបរឬអាជីវកម្មលក់ដូរនៅក្បែរត្រពាំងបុរាណមួយនេះបានយ៉ាងស្រួលដើម្បីផ្គត់ផ្គង់ជីវភាពល្អប្រសើរបានមួយកម្រិតទៀតក៏ប៉ុន្តែរហូតមកដល់ថ្ងៃទី15ខែមីនាឆ្នាំ2022នេះបែរជាគេសង្កេតឃើញការស្ដារត្រពាំងហេតុការមានជម្រៅហួសពី3ម៉ែត្រនិងមានការដឹកជញ្ជូនយកអាចដីទៅលក់ខុសពីលោកចៅសង្កាត់ជ្រាវធ្លាប់អះអាងប្រាប់អ្នកសារព័ត៌មានយើងនាពេលកន្លងទៅពាក់ព័ន្ធនឹងករណីនេះដែរក្រុមហ៊ុនដែលស្ដារត្រពាំងបានលើកឡើងថាគាត់មានច្បាប់ត្រឹមត្រូវពីអាជ្ញាធរពាក់ព័ន្ធទាំងអស់ហើយការជីកដីនេះគឺមិនដល់ក្បាលប្រាច់នោះទេទោះជាមានការលើកឡើងយ៉ាងណាក្តីអាជ្ញាធរក្រុងសៀមរាបនៅថ្ងៃទី15ខែមីនាឆ្នាំ2022នេះមិនអាចសុំការបំភ្លឺបានទេមហាជនអំពីនីវអាយដាមទាសៃហាអភិបាលខេត្តសៀមរាបមេតាចាត់ក្រុមការងារចុះពិនិត្យមើលការរដ្ឋានកាយដីនិងការដឹកជញ្ជូនដីរបស់ឈ្មួញខាងលើនេះផងឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cruise.